ជំរាបសួរអ្នកនរគ្នានៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងចែករំលែកកលឹះខ្លីមួយពាក់ព័ន្ធនឹងការវាយលេខទូរស័ព្ទក្នុង Excel ហើយវាអត់ជាប់លេខ0ហើយគ្នាយើងមួយចំនួនប្រហែលជាមានបញ្ហារបៀបហ្នឹងអូខេដើម្បីដោះស្រាយអ្នកនរគ្នាធ្វើជាមួយខ្ញុំអូខេអញ្ចឹងយើងដើម្បីដោះស្រាយបញ្ហាហ្នឹងដើម្បីដោះស្រាយបញ្ហាដែលយើងបានវាយលេខទូរស័ព្ទហើយវាអត់ជាប់លេខ0ឧទាហរណ៍យើងវាយ90 97 99អញ្ចឹងហើយយើង enter មកអត់ជាប់លេខ0ទេអូខេដំណោះស្រាយអ្នកនរគ្នាដាក់កន្លែងនេះមកយកម៉ៅរបស់អ្នកនរគ្នាคลิกខាងនេះមកហើយដាក់សញ្ញាស្មើហើយអ្នកនរគ្នាចុច shift ថ្មីកណ្ដុលពីដើមមកហើយចុចសញ្ញា n នេះតមកទៀតអ្នកនរគ្នាដាក់0កន្លែងនេះហើយយក cursor មកដាក់ខាងនេះវិញមកហើយចុច select កន្លែងនេះហើយ enter មក select លេខទូរស័ព្ទរបស់យើងដែលយើងបានវាយហើយគេចុចអូសមកក្រោមអ្នកនរគ្នានេះកន្លែងខ្មៅមូលនេះចាប់អូសពីមកក្រោមមកតមកទៀតអ្នកនរគ្នាគ្រាន់តែ copy អាហ្នឹង copy លេខទូរស័ព្ទដែលអ្នកនរគ្នាបានកំណត់មិញហ្នឹងហើយយក copy ហើយយើងផាសកន្លែងលេខទូរស័ព្ទរបស់អ្នកធម្មតាមកហើយយកផាសលេខ1លេខ2 3ហើយអ្នកនរគ្នាធ្វើការតម្រឹមចេះមកអញ្ចឹងយើងអាចលុបនេះបានអញ្ចឹងយើងបានលេខទូរស័ព្ទមួយដែលមានភាពពេញលេញមានលេខ0នៅខាងមុខអូខេចឹងអរគុណអ្នកនរគ្នាវីដេអូខ្លីរបស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយបើសិនមកអ្នកនរគ្នាពេញចិត្តវីដេអូនេះចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីពី Channel របស់ខ្ញុំបាយបាយ